ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមស្វាគមន៍ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់ពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងចំនួនគឺជាឱកាសការប្រជុំមុខនឹងចំនួនគឺជាឱកាសដែលធ្វើឲ្យយើងកាន់តែមានភាពសិទ្ធស្នាជាមួយនឹងគ្នានៅពេលដែលយើងដោះស្រាយបញ្ហាដោយពឹងអាងលើដំណឹងល្អនោះយើងនឹងឃើញថាចំនួនគឺជាជំនួយក្នុងការបង្រៀនយើងអំពីទំនាក់ទំនងរបស់យើងក៏ដោះស្រាយចំនួនតាមរបៀបព្រះគម្ពីរនឹងធ្វើឲ្យយើងកាន់តែមានភាពសិទ្ធស្នាជាមួយគ្នាជាងការដែលយើងមានចិត្តធូរស្បើយដល់ខ្លួនឯងខ្ញុំធ្លាប់ឃើញប្តីប្រពន្ធមួយចំនួនមានទំនាក់ទំនងល្អជាងមុនបន្ទាប់ពីពួកគេដោះស្រាយបញ្ហាធំធំមួយចំនួនទំនាក់ទំនងរបស់ពួកគេល្អប្រសើរជាងប្តីប្រពន្ធដែលមិនចង់ដោះស្រាយបញ្ហានៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់ខ្លួនខ្ញុំធ្លាប់ឃើញទាំងមនុស្សវ័យចំណាស់និងមនុស្សវ័យក្មេងបានក្លាយជាមិត្តភក្តិដ៏ល្អដែរបន្ទាប់ពីពួកគេបានដោះស្រាយបញ្ហាជាមួយគ្នាដោយពឹងលើដំណឹងល្អនិងមានចិត្តបន្ទាបខ្លួនការនេះអាចកើតឡើងបានដោយសារដំណឹងល្អជាអ្នកជួយឲ្យមានការរួបរមគ្នាដំណឹងល្អបង្រៀនយើងឲ្យចេះបន្ទាបខ្លួនព្រះយេស៊ូវបានបង្រៀនយើងថាដើម្បីក្លាយជាអ្នកធំគឺយើងត្រូវធ្វើជាអ្នកតូចសិនចូលកុំធ្វើអ្វីដោយការប្រជែងឬដោយចិត្តអំនួតឥតប្រយោជន៍ឡើយទុយទៅវិញចូលបន្ទាបខ្លួនទាំងគិតថាអ្នកដទៃប្រសើរជាខ្លួនឯងកុំឲ្យម្នាក់ៗគិតតែពីខ្លួនឯងឡើយទុយទៅវិញចូលឲ្យមានគំនិតដូចនេះនៅក្នុងចំណោមអ្នករាល់គ្នាចុះព្រោះគំនិតដូចនេះក៏មាននៅក្នុងព្រះគ្រីស្ទយេស៊ូវដែរត្បិតទោះបីជាព្រះអង្គមានសន្តានជាព្រះក៏ដោយក៏ព្រះអង្គមិនអាចរាប់ភាពស្មើនឹងព្រះនោះទុកជាសេចក្តីដែលត្រូវកាន់ខ្ជាប់ឡើយគឺព្រះអង្គបានលះបង់អ្វីៗទាំងអស់មកយកសន្តានជាបាវបំរើដោយបានប្រសូតមកជាមនុស្សហើយរស់នៅជាមួយមនុស្សធម្មតាព្រះអង្គបានបន្ទាបខ្លួនទាំងស្ដាប់បង្គាប់រហូតដល់សោយទីវង្គតគឺសោយទីវង្គតនៅលើឈើឆ្កាងនោះឯងហើយនេះហើយបានជាព្រះជាម្ចាស់លើកដំកើងព្រះអង្គឡើងព្រមទាំងប្រទានឲ្យព្រះអង្គមាននាមលើអស់ទាំងនាមផងដើម្បីឲ្យគ្រប់ទាំងជង្គង់នៅស្ថានសួគ៌នៅលើផែនដីនិងនៅក្រៅផែនដីត្រូវលុតចុះនៅក្នុងនាមព្រះយេស៊ូវអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិមត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំដោយមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់